ៅទីបំផុតពេជ្រសូលីកាភ្ជាប់ពាក្យជាមួយកូនកាត់ចិនចុះនីកូនៅទីបំផុតតារាចម្រៀងស្រីរូបស្រស់កញ្ញាពេជ្រសូលីកាបានសម្រេចចិត្តភ្ជាប់ពាក្យជាផ្លូវការហើយកាលពីព្រឹកថ្ងៃទី25តុលា2019ដើម្បីបញ្ចប់មន្ទិលស្នេហ៍ជាមួយនឹងតារាចម្រៀងរួមត្រណមនោះគឺលោកនីកូរូបភាពនៃកម្មវិធីភ្ជាប់ពាក្យរបស់តារារូបនេះត្រូវបានបែកធ្លាយនៅលើបណ្ដាញសង្គម Facebook ដែលបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្នុងពេលដែលតារាចម្រៀងរូបនេះបានភ្ជាប់ពាក្យយ៉ាងស្ងៀមស្ងាត់យ៉ាងណាបើតាមការសង្កេតរូបភាពដែលត្រូវបានគេបង្ហោះនោះកម្មវិធីភ្ជាប់ពាក្យរបស់កញ្ញាពេជ្រសូលីកានាពេលនេះធ្វើឡើងយ៉ាងអធិកអធមផងដែរដោយមានការចូលរួមពីសំណាក់ចាស់ទុំទាំងសងខាងរួមទាំងធ្វើការដេគ័រកន្លែងរៀបចំយ៉ាងស្រស់ស្អាតទៀតផងបើទោះបីជាគេនៅពុំទាន់ដឹងច្បាស់នៅឡើយថាក្រោយកម្មវិធីភ្ជាប់ពាក្យនេះកញ្ញាពេជ្រសូលីកានឹងក្រុងចូលរោងការនៅពេលណាឡើយប៉ុន្តែបើតាមអ្នកស្និទ្ធស្នាលនិងអ្នកទាំងពីរបានបង្ហើបឲ្យដឹងថាមង្គលការរបស់ពួកគេប្រហែលជាមិនត្រូវបានពន្យាពេលនោះទេពលគឺអាចធ្វើឡើងក្នុងពេលឆាប់ឆាប់ខាងមុខនេះជាការកត់សម្គាល់កញ្ញាពេជ្រសូលីកាមុននឹងឈានចូលដល់កម្មវិធីភ្ជាប់ពាក្យនេះនាងក៏ធ្លាប់បានបង្ហាញមុខមាត់គូដណ្ដឹងរបស់ខ្លួនផងដែរនៅពេលដែលនាងទៅដាក់បិណ្ឌរួមគ្នានៅរដូវកាលបុណ្យភ្ជុំបិណ្ឌដែលទើបនឹងកន្លងផុតទៅថ្មីថ្មីនេះកញ្ញាពេជ្រសូលីកាបានងាកមកចាប់អាជីពសិល្បៈរបស់ខ្លួនសារជាថ្មីឡើងវិញបន្ទាប់ពីខកខានមួយរយៈពេលធំក្រោយមានការសង្ស័យថានាងបានសំងំរស់នៅក្នុងផ្ទះវីឡាដ៏ត្រជាក់ល្ហឹមក្រោមការជួយឧបត្ថម្ភពីបុរសដែលមានឋានន្តរស័ក្តិខ្ពស់មួយរូបយ៉ាងណាមិញតារារូបនេះក៏មិនបានទទួលស្គាល់ការលើកឡើងខាងលើនោះឡើយប៉ុន្តែនាងក៏មិនដែលបានបញ្ជាក់ឲ្យបានច្បាស់លាស់ជុំវិញការបោះបង់អាជីពសិល្បៈចោលពាក់កណ្ដាលទីនោះដែរក្រោយវិលចូលសិល្បៈសាជាថ្មីឡើងវិញនោះពេជ្រសូលីកាបានងាកមកចាប់ដៃគូសាជាថ្មីជាមួយនឹងតារាចម្រៀងនីកូដែលនាំឲ្យទស្សនិកជនជាច្រើនដាក់ការសង្ស័យថាក្រៅពីដៃគូសម្ដែងចម្រៀងអ្នកទាំងពីរក៏បានបង្កាត់ភ្លើងស្នេហ៍ក្រៅឆាកផងដែរនៅមុននេះបន្តិចកញ្ញាពេជ្រសូលីកាបានជំពប់រឿងស្នេហាជាមួយនឹងលោកកាយពីម្នាក់ដែលធ្វើឲ្យនាងមានភាពហ៊ឺហាជិះរថយន្តទំនើបនិងរស់នៅក្នុងផ្ទះវិឡាដ៏ធំស្កឹមស្កៃក្បែរវិទ្យាល័យឥន្ទ្រទេវីចំណែកឯចំណងស្នេហ៍ទំនងជាត្រូវបានបែកគ្នាទៅវិញទៅពេជ្រសូលីកាមកជួបស្នេហ៍ជាមួយនឹងបុរសកូនកាត់ចិនរហូតឈានដល់កម្មវិធីភ្ជាប់ពាក្យបើទោះបីជាយ៉ាងណាអាប៉ោងត្រូវបានបើកហើយបន្ទាប់ពីកញ្ញាពេជ្រសូលីកាសម្រាប់ចិត្តភ្ជាប់ពាក្យជាផ្លូវការជាមួយនឹងអនាគតស្វាមីវ័យក្មេងរូបស្រស់សង្ហាដែលមិនមែនជាលោកនីកូមិនដូចអ្វីដែលមានការសង្ស័យរបស់មហាជនមួយចំនួនឡើយចាប្រិយមិត្តទស្សនិកជនពេលនេះមន្ទិលស្នេហ៍រវាងតារាចម្រៀងពេជ្រសូលីកានិងលោកនីកូត្រូវបានបញ្ចប់ទាំងស្រុងតាមរយៈកញ្ញាពេជ្រសូលីកាភ្ជាប់ពាក្យជាមួយនឹងបុរសសង្ហាចាមានមុខមាត់ដូចជាកូនកាត់ចិនអញ្ចឹងដែរអញ្ចឹងគឺมันអាចចាបន្តពាក្យចចាមរាមថាពេជ្រសូលីកានិងលោកនីកូមានទំនាក់ទំនងក្រៅឆាកជាមួយគ្នាទៀតឡើយចាសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា